องกอรโหดพระองค์ฉลายตอบ4สมนูนะនៅលើភ្នំវេទនិកៈហ្នឹងសពថ្ងៃហៅថាភ្នំមតីហើយរឿងហ្នឹងអាត្មាទៅសេជាកំណាបមកក្បាល270ទំព័រកំណាបសតនៅលើភ្នំហ្នឹងដែលបរិយាយអំពីសកបញ្ញាសោតហ្នឹងរឿងតកតនៅព្រះអិនទាំងអស់ហើយព្រះអិននៅលើភ្នំហ្នឹងឥឡូវបញ្ចប់ត្រង់ភ្នំហ្នឹងប៉ុន្តែនៅឃើញព្រះអិនអញ្ចឹងខំធ្វើខាងជើងពីវត្តវេលវ័នព្រះអង្គក៏ដល់ដំបងព្រះអង្គចូលមកក្រុងដំបងព្រះអិនជ្រះឆ្លាហ្នឹងបងព្រះអង្គចូលទៅជាមួយជាដល់1000អង្គបួសដំបងហ្នឹងព្រះអង្គចូលទៅមានមាណពម្នាក់ស្អាតស្រស់ជ្រៀងរំពីមុខព្រះអង្គណានាំពីកុសាងចូលមកក្រុងរាជគ្រឹះនៅវាំងយើងតិចតើចុះទៅឃើញវាំងហ្នឹងចូលពីវត្តវេលវ័នមកកាត់ក្រុងខ្លងទ្វារខាងជើងហ្នឹងមកក៏អិននាំមុខក៏ព្រះអិនហ្នឹងខ្លាយខ្លួនជាមាណពនាំមុខព្រះអង្គហើយជ្រៀងទៀតអ្នកស្រុកសួរអ្នកណាណកូនអ្នកណាស្អាតម្លេះល្អម្លេះមានតកូលមកពីណាអញ្ចឹងទៅព្រះអិនជ្រៀងរៀបរាប់ថាម៉េចព្រះអិនជ្រៀងថាតន្តោទន្តេហេសហកូរាណជាទេហេវពមត្តោវពមត្តេហេសង្គីនខសុវណ្ណោរាជកហੰបាវេសិភគវីណាព្រះដ៏មានប្រភិយព្រះអង្គទ្រង់ទូមានខ្លួនហើយណាជាបុគ្គលដែលបានទូនមានខ្លួនហើយបានចូលទៅព្រះអង្គមានរៀងដោយពណ៌មាសដោយជាមាសសង្គីចូលទៅកាន់ក្រុងរាជគ្រឹះជាមួយនឹងជាដល់1000អង្គដែលមានខ្លួនទូនមានល្អហើយ5គាថាទូនមានផងឆ្លងផុតផងរួចផុតផងហើយស្ងប់រងាប់ផង4ហ្នឹងគាថាក្នុងនៃតាតន្តោកន្តេហេមួយទៅមុតតោមុតទេហេមួយទៅវឹកសន្តោកន្តេហេនោះមួយទៅវប្បមត្តកោវប្បមត្តេហេមួយទៅ4គាថាបានគាថាទី5ព្រះអិនសរសើរព្រះអង្គណាតៈសវាសោព្រះអង្គនៅដោយអរិយវាសទាំង10តៈសកលោព្រះអង្គមានកម្លាំង10តៈសធម្មោព្រះអង្គជ្រាបនៅធម៌គឺកម្មបត្តិទាំង10តៈសភិជុពេតោព្រះអង្គទ្រង់បោបោដោយអសេកធម៌10ប្រការណាអសេកធម៌10ប្រការហើយព្រះអង្គយាងទៅកាន់ក្រុងរាជគ្រឹះជាមួយនឹងអេសីគឺជាបុរាណដែលចដើទាំង10ទាំង1000អង្គនេះគឺព្រះអិនជ្រៀងរៀបរាប់ចឹងហើយប្រាប់ថាខ្ញុំជាបុត្ររបស់ព្រះសម្មាសម្ពុទ្ធអង្គនោះឯងសូមអនុមោទនីណាចឹងយើងធ្វើសេចក្តីត្រាស់ប្រាបានពេញខ្ញុំទាំង5សពតែមានរឿងតកតងនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនឹងរឿងច្រើនទៀតប៉ុន្តែដោយសារពេលវេលាយើងមានកំណត់ខ្ញុំកណាសូមរៀបរាប់ប៉ុណ្ណឹងហើយសូមប្រគេនបុណ្យកុសលជូនបុណ្យកុសលដល់ញាតិញោមជាពុទ្ធបរិស័ទគុណចាស់ទាំងអស់ប្រកបតែនឹងសេចក្តីសុខបាននៅចំណែកនៃការត្រាស់ដឹងនៅព្រះគួរនៅក្នុងទឹកដីដ៏វិសិដ្ឋរបស់ព្រះសម្មាសម្ពុទ្ធនៃយើងក្នុងអតីតកាលនេះគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីសាធុសាធុសា